ប្រហែលប៉ុណ្ណឹងមកចាហ្នឹង1000គាត់ជុំមិញថាតែ500ទេសួយ500នំផ្លែអាយ1000មកឲ្យកាញ៉ាំអីកូនហ្នឹងនេះមួយមែន1000អត់ខែមកនំ500ទាំងអស់ចានេះទាំងអស់ហ៎ពូទាំងអស់ហ្នឹងមិនខំឡើងចង់ធ្វើអីក្រុមជំរាបសួរពុកម៉ែបងប្អូននិងសប្បុរសជនអ្នកទស្សនាវីដេអូជាទីគោរពជាទីស្រឡាញ់ថ្ងៃនេះខ្ញុំបាទសម្បត្តិជនបានធ្វើដំណើរមកខាងទឹកដីខេត្តកំពង់ឆ្នាំងនាំថវិកាសប្បុរសជននៅក្រៅប្រទេសយកមកចូលកសាងវត្តតសតនៅខាងស្រុករលាផ្អៀកខេត្តកំពង់ឆ្នាំងហើយមកថ្ងៃសម្រាប់ចុងសប្តាហ៍ក៏នាំក្មេងៗកូនកូនក្មួយប្រពន្ធអីទាំងអស់មកជុំគ្នាបាននាំក្មេងៗមករត់លេងនៅទីធ្លានៅវត្តផងដោយសារមានដីទលាយឲ្យក្មេងរត់លេងហើយឥឡូវនេះបានចេញពីវត្តត្រឡប់មកវិញហើយបងប្អូនលោកយាយលោកតាបាទឲ្យម៉ោង1រសៀលហើយក៏មកដល់ម្ដុំផ្លូវវៀងក្រុងកន្លែងខេត្តកំពង់ឆ្នាំងនៅជើងភ្នំហ្នឹងក៏លេចទៅឃើញមានហាងបាយកន្លែងគេលក់បាយខ្ចោះតែគេលក់បាយនៅម្ហូបបាយជាភោជនីយដ្ឋាននៅនឹងជើងភ្នំតែម្ដងក៏លេចពួកខ្ញុំធ្លាប់ជិះកាត់តាមហ្នឹងមកមួយឆ្នាំពីរឆ្នាំហើយឃើញទំនងពេកតែមិនដែលហ៊ានចូលទេបាទតែថ្ងៃនេះមកជុំគ្នាមួយក្មេងៗមួយប្រពន្ធមួយអីដាច់ចិត្តថាចូលហើយណាមួយដោយសារថ្ងៃបាយហើយម៉ោង1ហើយបាទតម្រុំបានញ៉ាំបាយប្រហែលជាអាចម៉ោង2ជាងបាយថ្ងៃត្រង់ហើយក្មេងៗឃ្លានបាយដែរបើទៅមុខទៀតយូរតម្រុំដល់សាលាលេខ5ឬទៅខាងអដងទៀតយើងយូរផត់ម៉ោងបាយដល់អញ្ចឹងទៅក៏បានចូលមកដើម្បីញ៉ាំបាយនៅទីកន្លែងនេះគេមានគេធ្វើខ្ចោះឫស្សីខ្ចោះឈើដាក់នៅតាមមាត់ទឹកតាមអីអញ្ចឹងហើយមើលទៅមានដើមត្នោតដើមអីមានភ្នំមានអ្នកធ្វើដំណើរអីដើមឈើរុក្ខជាតិអីផ្សេងផ្សេងក៏ខ្យល់អាកាសអីបរិយាកាសអីល្អមួយយ៉ាងដែរបាទហើយក៏បានស្រស់ស្រួលគ្នាឥឡូវហ្នឹងចូលមកដល់ហើយលោកយាយលោកតាបងប្អូនអ៊ំពូមីងបាទចូលមកដល់ខាងក្នុងហើយមានតែគ្រប់អញ្ជើញសប្បុរសជនទាំងអស់បាទអ្នកទស្សនាអីទៅមើលទស្សនវិជ្ជាសកម្មភាពនៅខាងក្នុងជាមួយនឹងខ្ញុំទាំងអស់គ្នាហើយខុសត្រូវអីក៏អធិស្ឋានភ័យទោសដែរបាទក៏ថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ផងចែកម្លែកភាពសប្បាយរីករាយក៏ដូចជាទស្សនីយភាពទៅដល់លោកយាយលោកតាបងប្អូនដែលទស្សនាទាំងអស់គ្នាហើយជូនមគ្គជូនផលបុណ្យអានិសង្សទាំងអស់ពុទ្ធមហាវិវត្តបាទគ្រប់ជូនផលបុណ្យទៅលោកយាយលោកតាអ៊ំពូមីងទាំងអស់គ្នាបានសុខបានសប្បាយទាំងអស់គ្នាឥឡូវគ្រប់អញ្ជើញទៅទស្សនាសកម្មភាពជាមួយនឹងខ្ញុំនៅខាងក្នុងពេលទៅដល់កន្លែងគេញ៉ាំអីហ្នឹងតើម្ហូបអាហារគេបែបណាទេសភាពបែបណាឬក៏តម្លៃថ្លៃថ្នូរអីយ៉ាងណាដែរបាទគ្រប់អញ្ជើញទាំងអស់គ្នាបាទប្រិមិត្តសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់បាទខ្ញុំបាទសម្បត្តិជនថ្ងៃនេះបានជុំគ្នាមួយក្រុមគ្រួសារក្រោយពីធ្វើដំណើរមកពីវត្តលោកតាសត់នៅខាងទឹកដីខេត្តកំពង់ឆ្នាំងហើយក៏បានចូលសម្រាប់ហូបអាហារថ្ងៃត្រង់បាទបន្តពីហ្នឹងទៅគឺប្រហែលជាអាចនឹងបន្តទៅខាងរាជធានីលង្វែកបន្តទៀតដោយថ្ងៃនេះខ្ញុំបានទទួលជំនួយឧបត្ថម្ភជាថវិកាពីសប្បុរសជនខ្មែរដែលរស់នៅឯនៃសមុទ្រឯក្រៅប្រទេសតាមរយៈខ្ញុំបានធ្វើដំណើរមកដល់ខាងស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងបាទទឹកដីខេត្តកំពង់ឆ្នាំងហើយឥឡូវចាប់កិច្ចការមកវគ្គហើយក៏ដោយសារថ្ងៃសម្រាប់ថ្ងៃអាទិត្យក៏បានយកក្មេងៗបាទយកកូនចៅកូនក្មួយទាំងអស់គ្នាបានជុំគ្នាហើយក៏ឈៀងចូលស្រស់ស្រូប
អាហារថ្ងៃត្រង់នៅទីកន្លែងមួយកន្លែងដែលនៅទឹកដីខាងកំពង់ឆ្នាំងដែរគេដាក់ស្អីគេទៅមិញទំនប់ស្នែទំនប់ស្នែបាទសំឡាងស្នែទំនប់ស្នែហើយនៅកន្លែងហ្នឹងគឺសប្បុរសជនដែលធ្លាប់ធ្វើដំណើរតាមផ្លូវជាតិលេខ5ដឹងណានៅសំផ្លូវវៀងខេត្តកំពង់ឆ្នាំងនៅខាងសំដៃពីភ្នំពេញមកមានស្រះទឹកមានអីនៅខាងជើងភ្នំហើយមានម្ដុំដើមថ្នោតច្រើនបាទឃើញកំពង់ឆ្នាំងយើងប្រមូលដើមថ្នោតហើយទេសភាពអីស្អាតល្អហើយយ៉ាងណាទៀតម្ហូបឆ្ងាញ់មិនឆ្ងាញ់ទេខ្ញុំអត់ទាន់បានដឹងអត់ទាន់អាច recommend ប្រាប់ទៅអ្នកទស្សនាឬក៏បងប្អូនសប្បុរសជនបានដែរដែលយើងហងចាំទៅមើលម្ហូបជាក់ស្ដែងថាតើម្ហូបគាត់នឹងឆ្ងាញ់កម្រិតណាហើយតម្លៃអីបែបណាដែរឥឡូវនេះខ្ញុំគាត់ឲ្យជំរាបទៅដល់សប្បុរសជនថាទីកន្លែងនេះគឺខ្ញុំបានចូលមកហើយប្រដិតយកទៅជូនដល់សប្បុរសជនបានមើលឃើញដែរគេឃើញមានទឹកមានអីស្អាតទឹកមានសត្រៃប្រហែលជាជ្រៅយ៉ាងណានេះបាទនេះអានេះផ្លូវវៀងប្រងដែលយើងវៀងខេត្តណាវៀងខេត្តកំពង់ឆ្នាំងយើងមកពីខាងលង្វែកពីខាងសាលាលេខ5មកដល់កន្លែងផ្លូវបែកចូលខេត្តហ្នឹងយើងទៅតាមផ្លូវចាស់ឡើងទៅខេត្តឡើងទៅខាងកំពង់ចឡងកំពង់អីទៅអមលាំងឯងយើងធ្វើដំណើរមកខាងស្រីកាន់ក្អមឡើងទៅពោធិ៍សាត់អាហ្នឹងផ្លូវវៀងហើយមកពាក់កណ្ដាលហ្នឹងគឺនៅជើងភ្នំហ្នឹងបាទនៅខាងស្ដាំដៃម្ដងដើមថ្នោតច្រើនហើយមានខ្ចោះតូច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 បាទខ្ចោះសាងស្នែបាទខ្ចោះឫស្សីបាទហើយអញ្ចឹងក៏ចូលពិសាបាយថ្ងៃត្រង់នៅហ្នឹងឯងចែកម្លែកទៅដល់សប្បុរសជននិយាយតាបងប្អូនបានទស្សនាដែរឥឡូវចាំទៅមើលទស្សនវិជ្ជានៅក្នុងខ្ចោះឬក៏ទស្សនវិជ្ជាផ្សេងៗទៀតហើយចង់ដឹងថាម្ហូបឆ្ងាញ់អត់តម្លៃអីសមរម្យអត់ដើម្បីខ្ញុំអាច recommend ទៅអ្នកទស្សនាឬក៏ទៅលោកយាយលោកតាបងប្អូនថ្ងៃក្រោយគាត់ចង់ធ្វើដំណើរមកលេងស្រុកខ្មែរអីឬក៏មកតាមនឹងអីចង់ចូលលេងអីចាំមើលវីដេអូខាងចុងណាព្រោះឥឡូវខ្ញុំអត់ទាន់ ready បន្ទុកបានទេបាទតោះតែចាំញ៉ាំបាយក្រោយបាយរួចឬក៏ភ្លុកម្ហូបអីរួចសិនបានអាចរ៉េតបន្ទុកឲ្យតាំងបន្ទុក10លើ10ឬក៏បន្ទុកប្រមាណអីចឹងក្រុមជើញទៅទស្សនាបន្តបន្តជាមួយខ្ញុំបន្តទៀតបាទនេះឥឡូវនេះខ្ញុំមកខាងក្រោយហាងសិនបាទហាងនៅខាងនោះខ្ញុំមកខាងក្រោយហាងដើម្បីខ្ញុំនាំទៅមើលកន្លែងជើងភ្នំហើយទៅមើលស្រូវទុំសិនព្រោះខែហ្នឹងខែយើងខែជ្រោលខែអស់មុខដល់មុខណាបាទឃើញស្រូវឃើញទេសភាពស្រូវទុំដើម្បីចែកលែកទៅនិយាយលោកតាបងប្អូននៅឆ្ងាយនៅក្រៅប្រទេសឲ្យបានឃើញស្រូវបាទឃើញស្រូវទុំល្អបាទមានស្រូវខែនេះខែពីមុនយើងហៅខែប្រហោះខ្លែងខែយើងស្រូវទុំហ្នឹងក្រោយវាជ្រោលទៅដើររកក្តាមដើររកកង្កែបវានៅក្រាំងតាមផ្លែផ្លែតាមគល់ជ្រាំងបាទខាងនេះក៏ត្រូវមានខ្ចោះមានស្រូវហើយទេសភាពខាងនោះផ្លូវវៀងក្រុងភ្នំអនុភ្នំនៅខាងនោះខាងនិយាយទៅភ្នំអាចជំហៀងទាំងសងខាងហ្មងបាទមានទឹកមានភ្នំនិយាយស្អាតខ្យល់អាកាសអីបរិយាកាសស្អាតហើយទៅខាងនោះហាងគេហាងមានប្រហែលខ្ចោះមិនសូវមានភ្ញៀវដែរទេបាទនេះពេញដែរសល់ប្រហែលប្រហែលខ្ចោះដែរមាននៅខាងលើខាងអីទៅមានភ្ញៀវតិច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 ដែរបាទដោយសារបាននៅខាងនោះហើយខ្ញុំនៅកណ្ដាលគេអត់ហ៊ានជាប់មាត់ទឹកពេកទេដោយសារខ្លាចកូនកូនមានទឹកមានត្រីកាលណាតែមានទឹកមានត្រីលោតក្រងយើងម្ដាយឪពុកហ្នឹងចាប់អត់ទាស់ទឹករាក់ដែរចាស់នៅខាងក្នុងជិះនាំក្មេងៗជាពិសេសនាំសុមនីឬក៏សូលីឲ្យចេញក្រៅផ្ទះអីខ្លះបានព្រោះនៅក្នុងផ្ទះពិបាកលពឹសមែនតែចេញក្រៅផ្ទះស្រួលត្រង់ថាឲ្យតែបានឲ្យជិះឡានទៅដល់ណាក៏ទៅតែមិនបាច់ចាំត្រឹមកំពង់ឆ្នាំងទៅដល់ប៉ោយប៉ែតក៏ទៅស្រួលធួរត្រង់ដល់រឿងឲ្យជិះឡានតែប៉ុណ្ណឹងឯងប៉ុន្តែបើនៅផ្ទះគឺរត់ឯងអញ្ចឹងឯងបានថ្ងៃនេះបានមកជុំគ្នា
ងគ្នាឥឡូវទៅទស្សនានៅខាងក្នុងបាទទៅមើលក្មេងៗឬក៏ទេសភាពនៅខាងក្នុងឃើញមានកូនស្រះគេដាំផលិតដាំរំចង់អីចឹងណាទៅទស្សនាហើយទៅមើលថាមួយណាផលិតមួយណារំចង់ពីព្រោះខេត្តខ្លះប្រកែកគ្នាអ្នកខ្លះក៏ប្រកែកគ្នាមិនដឹងមួយណាផលិតមួយណារំចង់ឯងតាមស្រុកទេសជំនាញផ្សេងៗគ្នាអញ្ចឹងឥឡូវទៅមើលមានស្រះហ្នឹងខ្ញុំឃើញមានដុះមកខ្ញុំអត់ថាមួយណាផលិតមួយណារំចង់ឯងទុកឲ្យលោកយាយលោកតាបងប្អូនជួយឲ្យយោបល់បាទជាពិសេសអ៊ំអ៊ំដែលដឹងថាមួយណាហៅផលិតវាមានអាផ្កាក្រហមវាមានអាផ្កាខៀវមួយទៀតដូចរៀងពណ៌សឡេតបាទអញ្ចឹងមួយណាផលិតមួយណាចង់ចាំទៅទស្សនាហើយនឹងសកម្មភាពនៅខាងក្នុងទៅរ៉េតបន្ទុកមហោគេឆ្ងាញ់ឬក៏មិនឆ្ងាញ់តម្លៃយកលោកតាបងប្អូនពិសាបាយថ្ងៃត្រង់តែថ្ងៃត្រង់នេះម៉ោង 7:00 បាទពិសាបាយថ្ងៃត្រង់ជុំគ្នាហៅមហោ2មុខមាន2មុខ3មាន3 2មុខក៏គេម្លែងនេះមួយមុខនេះលេងញ៉ាំបាយតែមួយមុខនេះតែ2ស្លាបព្រាហ្នឹងអស់បាទហើយចានបាយគេទុយទូដោខាងណាអ្នកហៅមហូបហ្នឹងខាងណាអ្នកកំងតែហើយណែនាំខ្លួនមួយផងឲ្យលោកយាយលោកតាបងប្អូនស្គាល់ជម្រាបសួរអំពមីញយាយតាដល់មកបាយចេញហូបបាយទាំងអស់គ្នាបាទខាងនេះកាមេរ៉ាមែនលើបាយជួយយកលោកតាបងប្អូនសាបាយទាំងអស់គ្នាខ្ញុំនិយាយតាមមកហូបបាយមួយខ្ញុំមានសឡនេះគេហៅម្ជូរព្រៃមន់ហើយគ្រឿងក្នុងឆាតកួនផដកអាហ្នឹងគេយើងកំងមន់បិទមួយគេព្រីគ្រឿងក្នុងឆាតកួនតែមើលទៅដូចតិចដល់ណាហូបតាមលទ្ធភាពអីថ្ងៃនេះអត់មានអីនេះទេមកហូបគេនៅជើងភ្នំគេមានតែប្រហែលមុខហ្នឹងលោកយាយលោកតាបងប្អូនបាទយើងចង់ហៅពងទៀនជៀនពងទៀនក្លុកឯងអត់ទេតទៅដល់ផ្ទះវិញណាបាទអីភ្លុកមើលមានឲ្យជារស់ម៉េចប្រាប់ផងស្រួលគេលោថ្ងៃក្រោយអ៊ំពូមីងនិយាយតាថាងមកតាមហ្នឹងអីចង់សួរថាមកហូបឆ្ងាញ់អត់អីចឹងណាអីកាយជំរាបសួរផងកូនជំរាបសួរបងនិយាយតាមួយមួយកំញាប់ទេអាខាងចូលកងចូលឆ្នាំថ្មីនេះឡើងថ្នាក់ទី12ហើយឆ្នាំប្រឡងញ៉ាំឲ្យមានកម្លាំងរៀនឲ្យប្រកែប្រឡងឲ្យជាប់ហើយមេញពីរនាក់ហ្នឹងនៅកាន់ទូរស័ព្ទសម្រាប់មួយផ្លែកាន់មកញ៉ាំបាយតែអញ្ចឹងហៀបបាយបញ្ចុកឲ្យអត់កើតទេនិយាយលោកតាបងប្អូនអ៊ំពូមីងបាទកូនខ្ញុំមាន3នាក់កូនខ្ញុំនេះកូនស្រីច្បងឈ្មោះអេរីកាអាយុ8ឆ្នាំជាងហើយទី2នោះឈួនសុមនីហាសូលីអាយុ5ឆ្នាំជាងហើយនឹងទី3ឈ្មោះឈួនសិរីវត្តអាយុ3ឆ្នាំជាងហើយខាងនេះក្មួយស្រីកូនប្អូនស្រីខ្ញុំអាយុ10អវិអាយុប៉ុន្មានហើយ18 7ជាងណារៀនថ្នាក់ទី12ខាងនោះហើយខាងនេះរៀនថ្នាក់ទី3ហើយសូលីហ្នឹងចូលរៀនបានម្ដងហើយថ្នាក់មតីឥឡូវគេផ្អាក់សិនមួយឆ្នាំពីរឆ្នាំហើយតត្រៀមដើម្បីឲ្យចូលរៀនវិញចាំជាសុបួលជាដៃហើយឈប់លពឹសទៅចាំត្រៀមឲ្យចូលរៀនវិញតែប៉ិតកូនបើអីបើអត់នេះហីតែ8ឆ្នាំជាងគេឲ្យចូលរៀនហ្នឹងគាត់ថាខ្ញុំបុកច្រើនពេកកូនច្បងក៏រៀនក្មួយនេះក៏រៀនកូនទី2ទី3ក៏រៀនហើយខ្ញុំនេះក៏រៀនរត់អត់រួចទេព្រោះថ្ងៃខ្ញុំតា2នាក់នេះខ្ញុំព្យួរខ្លួនឯងខ្ញុំផ្ទាល់ហ្នឹងខ្ញុំផ្អាករៀនសិនខ្ញុំនៅសល់2ឆ្នាំទៀតបានចប់
ចឹងខ្ញុំសុំសាលាគេព្យួរសាលាគេឲ្យព្យួរបានឲ្យព្យួរបាន3ឆ្នាំកាលណាយើងហួសពី3ឆ្នាំចូលឆ្នាំទី4យើងព្យួរទៀតមានន័យថាមេរៀនដែលយើងរៀនហើយហ្នឹងភ្លេចអស់ហើយកាលណាយើងផុតពីហ្នឹងយើងទៅចូលរៀនវិញគឺគេឲ្យបង់លុយរៀនសាថ្មីពីថ្នាក់ដំបូងវិញហើយពីព្រោះខ្ញុំរៀនមុខវិជ្ជាដែលខ្ញុំរៀនហ្នឹងគេតម្រូវឲ្យរៀន3ឆ្នាំចប់ហើយខ្ញុំរៀនបានតែ1ឆ្នាំឥឡូវនេះក៏ព្យួរសិនដល់ឥឡូវព្យួរបានមួយឆ្នាំហើយមួយឆ្នាំជាងនៅសល់ជិត2ឆ្នាំទៀតកាលណាតើ expire ពេលដែលគេឲ្យព្យួរហ្នឹងយើងផុតពេលហ្នឹងយើងទៅចូលរៀនវិញបងលុយចូលរៀនវិញគឺគេតម្រូវឲ្យរៀនពីអាឆ្នាំទី1មកវិញហើយពីព្រោះយើងព្យួរយូរពេកវាភ្លេចមេរៀនអស់ហើយបាទសឡរៀងស្ទើររូបភាពខាងបានថ្ងៃនេះបានចូលហាងមួយថ្ងៃក្រោយពីមកពីវត្តធ្វើបុណ្យអូប្រាប់ឲ្យគេទៅចាញ់ពីចង្ក្រានអត់ដែរក្រោយពីមកពីវត្តបានក្រោយពីមកពីវត្តបានធ្វើបុណ្យបានពិសាបាយបាទអធិស្ឋានលោកយាយលោកតាបងប្អូនដែរបាទជួយពិសាពីចង្ងាយសំរុំមិនសំរុំអីក៏សុំអធិស្ឋានបាទចឹងខ្ញុំផ្ដិតយកប៉ុណ្ណឹងសិនដោយសារជាប់ហូបបាយដែរមើលទៅដូចអត់ស្រួលឆានធៀបបាទម៉ោង2ហើយម៉ោង2ហើយញ័រដៃញោមមាត់ហើយបាទហើយណាមួយមាន់យើងទិញគេតែមួយទេហើយគ្នាច្រើនដែរបាទតានៅខតអធិប្បាយទៀតមើលទៅបែបខ្លាច់អស់បាទចឹងក្រុមជើងចាំទស្សនាវគ្គបន្តបន្តជាមួយនឹងពួកខ្ញុំទៀតចាំពិសាបាយហើយចាំអាចប្រាប់ថាម្ហូបគេឆ្ងាញ់មិនឆ្ងាញ់ចឹងលោកយាយលោកតាបងប្អូនបាទក៏ដកស្លាញ់ឥឡូវបានញ៉ាំបាយថ្ងៃត្រង់រួចអស់ហើយសល់តែចានម្ហូបមិនបាច់សួរថាឆ្ងាញ់ឬមិនឆ្ងាញ់ទេបាទមាន់តែឆ្អឹងអត់សល់ទេអស់លីងម្ហូបមកឆ្អែតគ្នា7នាក់សរុបទៅមានអ្នកដាក់អត់ញ៉ាំឯងគេនិយាយរឹងនោះអស់តែខ្ទង់ប្រហែលជាចន្លោះ20ដុល្លារមានទាំងម្ហូបទាំងទឹកសតទាំងពេជ្ជៈទាំងបាយទាំងអីមកហើយបាទអីបានថ្ងៃនេះបានជប់ហួយហួយលក់អីគេគាត់សុំមើលសុំលើតិចមកផ្លែអាយមិនសូវហើយអ្នកលក់ញ៉ៃខ្សៅខ្សៅអញ្ចឹងធ្វើម៉េចលក់ដាច់អំពាវនាវឲ្យលើតិចទៅផ្លែអាយហើយនំអាយនំសោយឧទាហរណ៍ថាបើអត់ទាន់ទិញឯងសុំភ្លក់សិនឆ្ងាញ់បានទិញព្រមអត់ឥឡូវភ្លក់សិនណាណាភ្លក់បើឆ្ងាញ់តែញទៅតឡានទៅវឹងមកឯងគាត់ទៅលឿនយំមកហើយទៅលីអត់ទៅមិនភ្លក់សិនយឺមើលព្រៀតភ្លក់ប៉ុណ្ណឹងបើអត់តែញបានណាទេប៉ុណ្ណឹងមកចាហ្នឹងគាត់ជំនាញថាតែ500ទេសោយនេះមក500សោយ500នំផ្លែអាយ1000មកឯងកាញ៉ាំអីកូនឯងនេះមួយមែន1000អត់ចាំមកនំ500ទាំងអស់ចានេះទាំងអស់ហ៎ពូទាំងអស់ហ្នឹងមិនលុយ6000ពួកមានអ្នកជួយប្រម៉ូសិនឲ្យទៀត6 3000អានោះមក3000អានោះ1000ទេ4000នេះ2000 3000នេះ4000អាយនៅសាម1000និយាយប្រវត្តិរូបឲ្យពីពីម៉ាត់មកចឹងប្រាប់មើលប្រាប់លោកយូរនៅប្រាប់ឈ្មោះផងប្រាប់ឈ្មោះផង
លីសាលីកាលីកាហើយបាននីនីកាហើយបានទៅរៀនអត់រាល់ថ្ងៃណាក់ទីប៉ុន្មានខំឡើងចង់ធ្វើអីឡើងចង់ធ្វើលូលីហាលូលីហាលីហាអឺមកពាន់ឯងកំសួរគ្នាច្រើនពេកអស់ទឹកលុយឡើងមកយកពីពេញខំតែគេលីហាញ៉ាំណែញ៉ាំណែពួកឲ្យឲ្យញ៉ាំមួយណែតែអត់ឲ្យយកទៅលក់ឲ្យគេឯងយកឡើយតែបើញ៉ាំពួកឲ្យញ៉ាំវិញញ៉ាំអត់ញ៉ាំអីនៅញ៉ាំអីនៅញ៉ាំណាពួកឲ្យញ៉ាំណែក៏នៅញ៉ាំវិញញ៉ាំអាហ្នឹងទៅញ៉ាំញ៉ាំបាទអាហ្នឹងតិចយកដាក់ទៅលក់ឲ្យគេវិញណាឲ្យឲ្យញ៉ាំឯណាបាទនេះក៏ណែញ៉ាំណាបាទអឺដាក់ខាងកងតៃសង្កៃយកទៅលក់វិញអត់ទេអត់ណាខ្ញុំមានលក់លុយទៀតលុយអត់ត្រូវទៅសាសថ្មីលុយសាសថ្មីលក់លុយ 50,000 លុយ 50,000 អរគុណច្រើនណាស់ណាស់ខ្ញុំណាស់នេះវាជើងកូនផងបាទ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 ពូអត់ពូឈ្មោះសម្បត្តិជនថ្ងៃក្រោយជួបគ្នាឃើញស្គាល់តែតែតែអត់ទិញឲ្យមិញហាមយកទៅលក់ទៀតណាញ៉ាំហើយញ៉ៃគ្នាហើយបាទតែយើងអរគុណលោកយាយលោកតាបងប្អូនហើយខុសឆ្គងឯងអស្ចារ្យប្រទោសលេងញោះលេងជាមួយក្មួយក្មួយគាត់ហ្នឹងហាដូចថាឃើញគាត់ចេះលក់ដូរចេះតស៊ូញ៉ាំចេះស៊ូនាំញ៉ាំគាត់លេងហើយខុសខើអស្ចារ្យប្រទោសជូនពរសុខសប្បាយទាំងអស់គ្នាបាទជួបគ្នានៅឱកាសក្រោយវីដេអូក្រោយបាទ Thank you.